ផ្ដើមនៅព័ត៌មានដំបូងនេះគឺតកតងទៅនឹងរដ្ឋបាលរាជធានីភ្នំពេញគឺបានប្រគល់នៅវិញ្ញាបនបត្រសម្គាល់ម្ចាស់អចលនវត្ថុជូនដល់ប្រជាពលរដ្ឋចំនួន662បានស្មើនឹង662គ្រួសាររស់នៅក្នុងភូមិបាក់ខែងលើសង្កាត់បាក់ខែងខណ្ឌជ្រោយចង្វារាជធានីភ្នំពេញដែលរៀបចំធ្វើឡើងនៅក្នុងបរិវេណវត្តក្តីចាស់ក្នុងពិធីប្រគល់ទទួលបានកម្មសិទ្ធិនេះលោកមីនស៊ូឈីអនុប្រធានមន្ទីររៀបចំដែនដីរាជធានីភ្នំពេញបានលើកឡើងប្រាប់ប្រជាពលរដ្ឋថាការផ្ដល់បានកម្មសិទ្ធិសម្គាល់អចលនវត្ថុនេះគឺជាការផ្ដល់សិទ្ធិទាំងស្រុងដល់បងប្អូនប្រជាពលរដ្ឋសម្រាប់យកទៅប្រើប្រាស់ដែលមានសិទ្ធិទាំងការកាន់កាប់និងការចាត់ចែងការធ្វើអំណោយផ្ដាច់និងលក់ផ្ដាច់បានពោលគឺដូចជាសែកមួយសន្លឹកដែរហើយការផ្ដល់បាននេះគឺត្រូវបានឆ្លងកាត់ការកាន់កាប់និងឆ្លងនីតិវិធីវែងឆ្ងាយណាស់តម្រាំបាទមកដល់ថ្ងៃនេះលោកបានជម្រាបជូនដល់ប្រជាពលរដ្ឋដែលមកទទួលបានកម្មសិទ្ធិនេះទាំងអស់ថាសូមយកទៅទុកដាក់និងប្រើប្រាស់ឲ្យបានល្អសមស្របហើយសម្រេចចិត្តឬពិចារណាឲ្យបានល្អិតល្អន់ជាមុនសិនមុននឹងយកទៅធ្វើអ្វីមួយក្នុងឱកាសនោះដែរលោកឃ្លាំងហួតដែលជាអភិបាលរងរាជធានីភ្នំពេញបានស្នើសុំឲ្យប្រជាពលរដ្ឋដែលទទួលបាននៅប្លង់រឹងទាំងនោះត្រូវថែរក្សាការពារឲ្យបានល្អព្រោះថាវាធានាបាននូវភាពកក់ក្តៅសវត្ថិភាពនិងសិទ្ធិកាន់កាប់ដីធ្លីស្របច្បាប់លើពីនេះក៏ជាភ័ស្តុតាងនៃការកាន់កាប់ដីធ្លីរបស់ខ្លួននិងជាវៀងនៃការរំលោភបំពានលើដីធ្លីមិនតែប៉ុណ្ណោះប្លង់រឹងនេះក៏អាចផ្ដល់នូវលទ្ធភាពប្រើប្រាស់តាមច្បាប់សូមបញ្ជាក់ដែរថាភូមិបាក់ខែងលើសង្កាត់បាក់ខែងខណ្ឌជ្រោយចង្វាគឺមានក្បាលដីក្រោយពេលបិទផ្សាយសរុបចំនួន778ក្បាលដីក្នុងនោះចំនួនក្បាលដីមានទិន្នន័យ655ក្បាលដីចំនួនក្បាលដីដែលម្ចាស់មិនចូលរួមមាន79ក្បាលដីនិងក្បាលដីចែកបានកម្មសិទ្ធិដល់ដៃប្រជាពលរដ្ឋបានចំនួន662បានស្មើនឹង662គ្រួសារដល់ឡែកការចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធនៅរាជធានីភ្នំពេញរហូតមកដល់ពេលនេះក្រុមការងារចុះអនុវត្តបានចំនួន90សង្កាត់លើ105សង្កាត់ហើយការអនុវត្តតាមភូមិ754ភូមិក្នុងចំណោម950ភូមិរបស់រាជធានីភ្នំពេញបើគិតជាភាគរយគឺស្មើនឹង 79.37% ហើយបានចែកបានជូនដល់ប្រជាពលរដ្ឋបានចំនួន217,000បាន។